ចិត្តเนาะបាទទោះបីយើងចាញ់ក៏ដោយចាញ់តែលោកមើលពេលបើហាត់បើចង់ជួយគាត់ម្ដងទៀតដល់ខំហាត់រៃគាត់សរសៃកសិករបំបត្តិការឈឺចុករួយតាមសម្លាក់បំបត្តិការឈឺចុកចាប់តាមសាច់ដុំជួយដុតរំលាយឈាមនិងខ្លាញ់កកប្រឆាំងនឹងការរលាកសម្លាក់បំបត្តិការហើមជំរាបសួរអូនបាទអូនឈ្មោះអីគេដែរឈ្មោះខឿនសមន្ថាចាអឺមិនណងប្រកួតជាមួយនឹងបរិញ្ញមែនអូនបាទអឺធ្លាប់ជួបបរិញ្ញពីមុនមកឯងអត់អត់ទេបាទដឹងថាគាត់ជាកៃឡារបៀបមិនដែរដឹងថាគាត់ល្អអីគេដែរមុនយើងមកជួបគាត់ហ្នឹងគាត់ល្អជើងលកឯងហើយនឹងធាក់មុនជួបគាត់ហ្នឹងយើងបានត្រៀមលក្ខណៈអីគេខ្លះដើម្បីមកប្រកួតដណ្ដើមខ្សែក្រវ៉ាត់ម្ដងនេះខ្ញុំទឹមខ្ញុំទឹមហាត់បានមួយទឹកហើយមិនបងឈឺអូមិនបងឈឺហ្មោះលឺតែពេលងើបឈឺគេហៅវាយខ្សែក្រវ៉ាត់ម្ដងហាត់បានមួយទឹកមួយទឹកកន្លះបានមកវាយចាបើសិនជាបងអូនសុខភាពល្អក៏ថាយើងប្រកួតបានល្អមើលជាងហ្នឹងហ៎បាទបានល្អមើលជាងហ្នឹងមកប្រកួតម្ដងនេះសប្បាយចិត្តអត់សម្រាប់អ្នកចូលរួមទស្សនាឃើញបងអូនប្រកួតមុននេះមិញសប្បាយចិត្តបាទទោះបីយើងចាញ់ក៏ដោយចាញ់តែលោកមើលពេលបើហាត់បើចង់ជួយគាត់ម្ដងទៀតដល់ខំហាត់អញ្ចឹងហ៎បាទចង់ជួយគាត់ម្ដងទៀតមែនចង់ដែរចង់ដែរបាទឥឡូវប្រកាសទៅថាមានឱកាសចង់ជួយគាត់ម្ដងទៀតបើមានឱកាសខ្ញុំសូមចង់ជួយគាត់ម្ដងទៀតដើម្បីឲ្យដាច់ស្រេចមែនបាទអឺមិញហ្នឹងឃើញពូពូគាត់ឲ្យលុយដូចជាមានលោកអ៊ំសហព័ន្ធឲ្យលុយចឹងមានអីអរគុណគាត់ដែរបាទអរគុណមានអីអរគុណដល់អ្នកដែរឧបត្ថម្ភអូនអរគុណគាត់ដែរជួយគ្រប់គ្រងខ្ញុំចាអឺចង់ប្រកួតឲ្យបានញឹកញាប់អត់ចង់ណាចង់ប្រកួតឲ្យបានញឹកញាប់ណែបាទចាហើយដល់ពេលថ្នាលច្រើនចឹងយើងសប្បាយចិត្តអត់នៅពេលដែលមានសង្វៀនច្រើនយើងអាចមានឱកាសប្រកួតច្រើនសប្បាយចិត្តបាទចុះយើងត្រូវធ្វើម៉េចទៀតខំហាត់បាទចាមានអីអរគុណដល់ពុកម៉ែបងប្អូនអរគុណដល់ពុកម៉ែបងប្អូនអរគុណពុកម៉ែបងប្អូនដែលជួយគាំទ្រខ្ញុំតាំងពីមុនមកចាបញ្ញាចិត្តបញ្ញាចិត្តខិតខំប្រឹងប្រែងបង្ហាត់បន្ថែមទៀតខិតខំប្រឹងវឹកហាត់បន្ថែមទៀតចាអរគុណច្រើនអរគុណជម្រាបលាអូនចាអរគុណ